យើងត្រូវទៅទិញក្តាមសិនមកចាបានក្តាមយើងត្រូវទៅទិញក្តាមសិនអូខេតោះយើងទៅទិញក្តាមបាទតែមើលជួបចុងភៅចុងភៅកំពុងទៅធ្វើក្តាមនេះនេះហេទៅក្តាមហេទៅក្តាមយើងចាប់ដើមបកហើយបកហើយយើងធ្វើអីទៀតអូនធ្វើអីទៀតបកហើយឆាលូនលូនលូនយើងឆាទាំងអស់ក្តាមយើងទិញអស់កន្លះគីឡូចុងច្រើនណាស់តាអីកណ្ដុំឆៅយើងមានគ្រឿងហើយនេះគ្រឿងហើយថ្ងៃនេះមកធ្វើម្ហូបទៀតអូនញ៉ាំទិញបានទៀតគៀបទៀតគៀបទៀតចុងមកខប់មកឆាហើយដឹងថាឆ្ងាញ់ហ៎អីយ៉ាដាក់សមុទ្រដាក់សមុទ្រលើកលើកលើកនេះពីក្រាមសមុទ្រសមុទ្រទឹកសាបតាមណាឥឡូវយើងធ្វើចានហើយនេះនេះវ៉ាវខប់ខប់សេរីម៉ែក្ដាមធំណោមហ្នឹងហ៎នេះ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 ស្ទះមកណែទៀតយើងញ៉ាំញ៉ាំទេហ្នឹងមិនមក